บาทสุสดายปุกหมายบงปนงอคณีบาทสุสดายสสานุสสะตงอคณีวิดีโอมื้อนี้จ้องบังหายปิเปียโซโดดจังนิยมนี้គេថាเปียโซโดดคือជាเปีย2หรือច្រើនដែលមានโซសំឡេងដូចគ្នាតែនៃខុសគ្នាតែនៃខុសគ្នាហើយនឹងការសរសេរក៏ខុសគ្នាដែរអានឹងនិយមន័យគេថាពាក្យសូដូចគឺជាពាក្យ2ឬច្រើនអញ្ចឹងពាក្យសូដូចគឺជាពាក្យដែលមានចាប់ពី2ឡើងទៅអញ្ចឹងពាក្យសូដូចគឺជាពាក្យ2ឬច្រើនដែលមានសូសំឡេងដូចគ្នាតែនៃហើយនឹងការសរសេរវាខុសគ្នាអញ្ចឹងក្នុងវីដេអូនេះពាក្យសូដូចនិងពាក្យថ្មោងពាក្យសូដូចនិងពាក្យថ្មោងយើងអាចសរសេរបាន2ប្រភេទសូសំឡេងវាដូចគ្នាថ្មោងទី2ថ្មោងអញ្ចឹងសូសំឡេងវាស្រអោស្រអោងស្រអោងស្រអោងនេះគ្នាប៉ុន្តែនៃវាខុសគ្នាហើយការសរសេរវាក៏ខុសគ្នាដែរបាទថ្មោងទី1តជាងមោថ្មអោថ្មោងោថ្មោងទី2ថជាងមោថ្មអោថ្មោងោថ្មោងបាទអញ្ចឹងយើងចង់ដឹងថាតើពាក្យថ្មោងសូដូចនឹងថ្មោងទាំង2ប្រភេទនេះវាមានន័យខុសគ្នាយ៉ាងណានោះសូមតាមដានមើលការបកស្រាយខាងក្រោមនិងបញ្យលខាងក្រោមទាំងអស់គ្នាទី1ថ្មោងយើងសរសេរតជាងមោថ្មអោថ្មោងនេះថ្មោងឋានៈពាក្យវាចនាមមានន័យថារំពាត់មានគុលត្រមោងបាទរំពាត់មានគុលត្រមោងចុងមេតារំពាត់គឺអារំពាត់ដែលយើងសម្រាប់វាយគោក្របីវាយមនុស្សវាយសត្វអីហ្នឹងអាហ្នឹងហើយគេថារំពាត់អញ្ចឹងយើងមើលឧទាហរណ៍គេថាតិចត្រូវមួយថ្មោងបាទតិចត្រូវមួយថ្មោងតិចត្រូវមួយថ្មោងហ្នឹងមានថាគេចង់មានន័យថាតិចត្រូវមួយរំពាត់លើហើយមួយថ្មោងហ្នឹងគឺសំដៅទៅលើមួយរំពាត់ចុងគេចាស់គាត់ច្រើននិយាយថាតិចត្រូវមួយថ្មោងលើហើយបាទមួយថ្មោងហ្នឹងគឺសំដៅទៅលើមួយរំពាត់និយាយថាគាត់ចង់វាយកូនអញ្ចឹងក៏ដឹងតិចត្រូវមួយថ្មោងបាទចុងមួយថ្មោងគឺសំដៅទៅលើរំពាត់ណាមួយរំពាត់តទី2ថជាងមោថ្មអោថ្មោងោថ្មោងឋានៈពាក្យវាជាគុណនាមមានន័យថាថ្មីដំបងមានន័យថាថ្មីឬក៏ដំបងអ្វីដែលថ្មីអ្វីដែលដំបងគេហ្នឹងអាហ្នឹងគេថាថ្មោងហើយថ្មោងគឺថជាងមោណាដាក់ស្រអោងោថ្មោងគឺសំដៅទៅលើថ្មីដំបងអ្វីដែលថ្មីអ្វីដែលដំបងគេឬចាស់គាត់ច្រើននិយាយថាថ្មីថ្មោងថ្មីថ្មោងមានថាថ្មីដំបងគេតែម្ដងបាទតើឥឡូវយើងមើលឧទាហរណ៍ចំណីថ្មោងចំណីថ្មោងមានថាចំណីហ្នឹងគឺថ្មីចំណីហ្នឹងគឺថ្មីចំណីហ្នឹងគឺដំបងគេចំណីហ្នឹងនៅថ្មីហើយដំបងគេអាហ្នឹងគេថាចំណីថ្មោងម៉ូតូឬឡានទៅចេញមកថ្មោងបាទអញ្ចឹងម៉ូតូឬឡានទៅចេញមកថ្មោងមានន័យថាម៉ូតូហើយនឹងឡានហ្នឹងគឺទៅតែចេញមកថ្មីឬក៏ទៅចេញមកដំបងគេបងអស់ទៅតែចេញមកថ្មីឬក៏ដំបងគេអាហ្នឹងហើយគេហៅថាម៉ូតូឬឡានទៅចេញមកថ្មោងបាទអញ្ចឹងពាក្យថ្មោងហ្នឹងគឺមានន័យថាចឹងណាថ្មោងទី1គឺមានន័យថារំពាត់ថ្មោងទី2មានន័យថាថ្មីដំបងគេថ្មីឬក៏ដំបងគេបានអញ្ចឹងបើវីដេអូមួយនេះក៏ដល់ទីបញ្ចប់ហើយបើគិតថាវីដេអូមេរៀននេះល្អហើយបើគិតថាវីដេអូមេរៀននេះល្អហើយនេះសូមកុំភ្លេចជួយចុច subscribe ហើយនឹងរូបកណ្ដឹងខាងក្រោមវីដេអូមួយនេះដើម្បីទទួលបានវីដេអូមេរៀនពាក្យសូដូចថ្មីៗបន្តបន្តទៀតបាទសូមអរគុណ